ជំរាបសួរនិងស្វាគមន៍អស់លោកអ្នកនាងមកកាន់ឆាណែល YouTube Emma Thithi នៅពេលនេះសូមជូនព័ត៌មានទាក់ទងទៅនឹងបច្ចុប្បន្នភាពនៃជំងឺ COVID-19 នៅក្នុងប្រទេសកម្ពុជាយើងយោងទៅតាមសេចក្តីសង្ខេបជាផ្លូវការរបស់ក្រសួងសុខាភិបាលនៃព្រះរាជាណាចក្រកម្ពុជាដែលបានបង្ហោះនៅលើ Page ការពីប៉ុន្មានម៉ោងមុននេះស្តីអំពីស្ថានភាពជំងឺ COVID-19 នៅក្នុងប្រទេសកម្ពុជាសម្រាប់ថ្ងៃទី2ខែមិថុនាឆ្នាំ2021ឃើញថាតួលេខចាឆ្លងសរុបគឺឡើងដល់ 32,189 នាក់ក្នុងនោះផងដែរគឺមានករណីឆ្លងថ្មីដល់ទៅ729នាក់ឯណោះករណីជាសះស្បើយចាក៏ច្រើនផងដែរចាគឺ721នាក់និងករណីស្លាប់ចាគឺបាត់បង់អាយុជីវិតបងប្អូនយើងចាចំនួន6នាក់ចំពោះករណីនាំចូលពីក្រៅប្រទេសគឺមានសរុបចំនួន29នាក់ដូច្នេះផងដែរឃើញថាតួលេខនៃការឆ្លងថ្មីគឺនៅតែមានការកើនឡើងចាជាលំដាប់តែម្ដងក៏សូមឲ្យបងប្អូនប្រជាពលរដ្ឋចូលរួមទាំងអស់គ្នាអនុវត្តឲ្យបានម៉ឹងម៉ាត់ជាមួយនឹងវិធានការ3ការពារនិង3កុំដើម្បីចូលរួមប្រយុទ្ធប្រឆាំងជាមួយនឹងជំងឺ COVID-19 ជាសកលទាំងអស់គ្នាចាហើយក៏សូមកុំភ្លេចអនុវត្តទៅតាមសេចក្តីណែនាំរបស់ក្រសួងសុខាភិបាលក៏ដូចជារាជរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជាយើងផងដែរនេះខ្ញុំសូមបញ្ចប់ព័ត៌មានសង្ខេបត្រឹមប៉ុណ្ណេះសូមបងប្អូនកុំភ្លេចចុច Subscribe និងរកកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗជាបន្តទៀតនៅក្នុងនេះខ្ញុំសូមអរគុណសូមជម្រាបលា